Look before you leap. Look before you leap. Kết môn cù. Kết môn cù. Kill two birds with one stone. Kill two birds with one stone. Pruin mui bánh bàn sạch bì. Pruin mui bánh bàn sạch bì. On the tip of my tongue. On the tip of my tongue. Nơi trong trong muộn. Nơi trong trong muộn. When it rains, it pours. When it rains, it pours. Tục tròn lửa tục. Tục tròn lửa tục. Don't beat around the bush. Don't beat around the bush. Công nì dê bằng viện đàm. Công nì dê bằng viện đàm. Nếu cái video này khi mình pram clear សម្រាប់អ្នកទាំងអស់គ្នាយកទៅប្រើប្រាស់ប្រចាំថ្ងៃជាភាសាអង់គ្លេសអូខេទី1គឺ harder and harder harder and harder មានន័យថាកាន់តែពិបាកទៅហើយកាន់តែពិបាកទៅហើយឧទាហរណ៍ថា It is harder and harder to find a job. It is harder and harder to find a job. វាកាន់តែពិបាកទៅហើយក្នុងការរកការងារធ្វើឧទាហរណ៍ទេណាវាកាន់តែពិបាកទៅហើយក្នុងការរកការងារធ្វើអូខេអញ្ចឹងបើយើងមានឧទាហរណ៍ផ្សេងទៀតយើងដាក់ទៅឧទាហរណ៍ថា It is harder and harder to earn money. It is harder and harder to earn money មានន័យថាវាកាន់តែពិបាកទៅហើយក្នុងការរកលុយក្នុងការរកលុយគឺកាន់តែពិបាកទៅហើយអញ្ចឹងយើងមានឧទាហរណ៍ច្រើនទៀតណាគ្រាន់តែជាឧទាហរណ៍ទេណាអូខេ Number 2 ទី2 more and more more and more មានន័យថាច្រើនទៅហើយកាន់តែច្រើនទៅហើយអូខេឧទាហរណ៍ថា more and more people are losing jobs more and more people are losing jobs មានន័យថាមនុស្សកាន់តែច្រើនទៅហើយដែលបាត់បង់ការងារធ្វើមនុស្សកាន់តែច្រើនទៅហើយដែលបាត់បង់ការងារធ្វើឧទាហរណ៍ទេណាអូខេអញ្ចឹងយើងអាចបង្កើតឧទាហរណ៍ច្រើនទៀតអូខេ Number 3 better and better better and better មានន័យថាកាន់តែល្អទៅហើយកាន់តែប្រសើរទៅហើយឧទាហរណ៍ថា My English is better and better. My English is better and better. មានន័យថាភាសាអង់គ្លេសរបស់ខ្ញុំកាន់តែល្អទៅភាសាអង់គ្លេសរបស់ខ្ញុំកាន់តែប្រសើរទៅអូខេអញ្ចឹងយើងអាចយកឧទាហរណ៍ផ្សេងទៀតបាន Right Number 4 worse and worse worse and worse មានន័យថាកាន់តែអាក្រក់ទៅហើយកាន់តែយ៉ាប់ទៅហើយ right ឧទាហរណ៍ថា the situation is worse and worse the situation is worse and worse ស្ថានភាពកាន់តែពិបាកទៅហើយអូខេស្ថានភាពកាន់តែយ៉ាប់ទៅហើយ situation ហ្នឹងគឺស្ថានភាពឬមួយក៏ស្ថានភាពឧទាហរណ៍នៅក្នុងប្រទេសអ៊ុយក្រែនអញ្ចឹងទៅក៏ដូចជានៅអ៊ីស្រាអែលអញ្ចឹងទៅស្ថានភាពកាន់តែពិបាកទៅឬយ៉ាប់ទៅអញ្ចឹងណាឧទាហរណ៍ទេណាអញ្ចឹងយើងអាចប្រើប្រាស់ឧទាហរណ៍ផ្សេងបានទាក់ទងនឹង worse and worse អ្វីមួយដែលកាន់តែយ៉ាប់ទៅកាន់តែពិបាកទៅអូខេ right Number 5 more and more expensive more and more expensive កាន់តែថ្លៃទៅហើយកាន់តែថ្លៃទៅហើយឧទាហរណ៍ថា everything now is more and more expensive everything now is more and more expensive មានន័យថាអ្វីឥឡូវនេះអ្វីទាំងអស់គឺកាន់តែថ្លៃទៅហើយសម្ភារៈក៏ដូចជាអ្វីទាំងអស់ណា everything គឺអ្វីទាំងអស់សប្តាហ៍ថ្ងៃនេះគឺកាន់តែថ្លៃទៅហើយយើងអាចបកប្រែថារបស់របរក៏បានណាអូខេអញ្ចឹងយើងមាន5ហ្នឹងសម្រាប់អ្នកទាំងអស់គ្នាយកទៅប្រើប្រាស់ប្រចាំថ្ងៃបាន Alright so we'll see you in the next video bye bye